OK, សួស្តីសម្រាប់សម្បត្តិកូនតិចវ៉ាន់ធូវ៉ាន់វ៉ាន់ធូអូខេសួស្តីសម្រាប់ប្រតិជនរបស់មនសសងទាំងអស់គ្នាថ្ងៃនេះយើងសូមធ្វើការបង្ហាញពីការសេតទៅលើកុំព្យូទ័រទៅលើ Karaoke system processor editor. ແລະកម្មវិធីវាមួយចុចវាមានមួយចុចមួយមានពីរចុចអាហ្នឹងអញ្ចឹងយើងអាចនេះបានសុំក្លងទីសិនជិតដល់វិសាបានទៀតនេះដល់ពេលដែលយើងនិយាយចាំមើលហើយខ្ញុំសុំដល់ខ្សែបន្តិចអូនដល់អីបងតិចមើលអញ្ចឹងយើងដល់ខ្សែពីផ្នែកខាងក្រោយបន្តិចព្រោះហ្នឹងវាមានUSB មួយខ្សែUSB ហ្នឹងសម្រាប់យើងភ្ជាប់ពីកុំព្យូទ័របើយើងចូលទៅផ្នែកខាងក្រោយនៃDSP 8.1បើយើងអញ្ចឹងតិចទៀតយើងនឹងចូលទៅផ្ទះមេនូទាំងអស់គ្នាវីដេអូនេះគឺយើងអត់មានជាងទេគឺមានន័យថាយើងបង្រៀនទៅលើការសិតទៅលើកម្មវិធីរបស់វាតែម្ដងនេះអញ្ចឹងសម្រាប់កម្មវិធីនៅពេលដែលបងប្អូនដាក់ព្រោះកម្មវិធីរបស់វាមានមួយចុចមួយចុចពីរអានេះយើងប្រើមួយចុចនេះនៅពេលដែលខ្ញុំនិយាយឃើញក្រាហ្វិកភ្លើងវាឡើងហ្នឹងអញ្ចឹងឥឡូវជម្រើខ្ញុំបើកភ្លើងបន្តិចចង់ដល់មើលដើម នៅក្នុង menu របស់វានេះវាមាន gang វាមាន music វាមាន mic វាមាន effect វាមាន center និង buffer អញ្ចឹងមានន័យថាទាំងអស់នេះវាដូចជា pattern សម្រាប់យើងសរសេរទៅលើផ្នែកនេះ សាច់ playing music អញ្ចឹងដូចបងប្អូនឃើញនេះគឺយើងមានអីគេ frequency យើងមាន gang យើងមាន ផ្សេងៗ ឥឡូវដល់ពេលដែលខ្ញុំតម្លើងតើ តើ សាច់ playing របស់យើង ប្រែប្រួល យ៉ាងម៉េច ឥឡូវខ្ញុំចាក់បទ octagon មួយសិន អញ្ចឹងយើងអាចសរេរទាំងសាច់ភ្លេងទាំងផ្នែក effect ទាំងផ្នែកចម្រៀងរបស់យើង low cut high cut នៅលើនឹងទាំងអស់ អញ្ចឹងថ្ងៃនេះគឺយើងធ្វើវីដេអូយើងយូរបន្តិចដើម្បីចែកចំណេះដឹង ហើយសូមបញ្ជាក់ថាកម្មវិធីនេះយើងអាចបាញ់តាមTelegram ឲ្យបងប្អូនបានទៀត ដែលមិនយកនេះវាក៏បានដែរព្រោះបងប្អូនគាត់ដូចLaptop ខ្ញុំអត់មានកន្លែងដាក់ឌីអញ្ចឹងយើងអាចបាញ់តាមTelegram ឲ្យទៀតសម្រាប់ប្រភេទបើថាសូហ្វវែរនេះគឺងាយមែនទែន នេះគឺក្រាហ្វិកឡើងវា ខ្ញុំបិទសាច់ភ្លេងនៅលើเมนูហ្នឹងតែម្ដងអញ្ចឹងសម្រាប់តារាងបាសតារាងហាយអីគឺខ្ញុំអាចសេរនៅលើเมนูហើយនេះនៅពេលដែលខ្ញុំសេតតែម្ដងហើយគឺហើយតែម្ដងទុកមកជាយូរអញ្ចឹងកាន់តែឡើងនេះខ្ញុំបិទអានេះឈឺ ចាំនេះផ្នែក pattern sampling អឺអូខ្ញុំសរសេរនេះអឺ 1 2 អឺនេះគឺ gang gang នៃសាច់ភ្លេងហើយយើងអាចសរសេរ woofer នេះនៅ pattern woofer នេះគឺមាន woofer របស់វាមាននេះនៅ woofer របស់វាមាន frequency វាមាន Q វាមាន gain នេះវាមាន low cut high cut delay compressor ហើយ gain អញ្ចឹងឥឡូវជាមួយខ្ញុំសរសេរផ្នែកសំឡេងរបស់ខ្ញុំបន្តិច ឥឡូវខ្ញុំបើក effect បន្តិច one two តោះឥឡូវយើងចូលផ្នែក effect ម្ដង នេះ reverb យើង one two effect ឡើងលើ
បសានញ៉ាំថ្ងៃនេះសអកអញ្ចឹងឥឡូវយើងចង់បង្ហាញគឺខ្ញុំសូមបរិភ័យតិចបើដូចខ្ញុំចង់បង្ហាញថាសម្រាប់ប្រភេទ microphone digital processor DSP 8000របស់Monster Sound នេះគឺយើងសេរីនៅលើនឹងបានតែម្ដងហើយនេះគឺផ្នែក woofer ផ្នែក woofer នេះគឺបងប្អូនអាចសេរីសាប់បើដូចថាសម្រាប់បងប្អូនពួកនៅខាងក្រោយរបស់វាមានឆានែល 2 សម្រាប់តែ high ឆានែល 1សម្រាប់តែសាប់បើសិនជាក្នុងករណីដែលយើងប្រើជាមួយនឹង
អញ្ចឹងវាមាន menu ទាំងអស់វាមាន1 2 3 6 ផ្ទាំងដែលបងប្អូនអាចសេរីស៊ីជម្រៅទៅលើទាំងផ្នែក subwoofer ទៅលើផ្នែក effect នៅក្នុងការច្រៀងទៅលើផ្នែកសាច់ភ្លេងទៅលើតុង acoustic របស់ microphone ដែលអ្នកច្រៀងគាត់កាន់ច្រៀងអានេះខ្ញុំអាចសេរីសូផានសូខ្សានេះខ្ញុំបិទតែម្ដងនេះអើ1 2អញ្ចឹងខ្ញុំចង់ឲ្យសំឡេងខ្ញុំលឺខ្លាំងខ្ញុំឡើងម៉ៃមកអើ1 1 1 1 1 2បងប្អូនឃើញទេអើ1 2នេះវាមាន low cut មានអីទៀតនេះអើ1 2អញ្ចឹងបើយើងគិតថាខ្លាំងពេកយើងបន្ថយនេះមកអើ1 2 1 1 2គេតើឡើយយើងចង់ដឹងមើលថាសលេងរបស់យើងអានេះអីគេអើ1 1 1 1 2អើ limit អើ1 2អើនេះសលេង high អើ1 2 1 1 2យ៉ាងគេបាយ effect ចូល pattern effect ហើយយើងឡើង effect ដៃនេះអើ1 1 1 1 2 1 1 1 2 bố sroland mon o យ៉ាងវាមាន echo វាមាន echo វាមាន repeat វាមាន delay ហើយ reverb នេះ reverb អញ្ចឹងបានថា reverb direct ហ្នឹងមានន័យថាយើងចង់ mix reverb ហ្នឹងប្រមាណយើងអាច mix តាមរយៈមួយមួយលំអិតនេះក៏បានឬក៏យើងខ្ជិលយើងរុញឡើង master នេះក៏បានចាំខ្ញុំបើក effect one តាម direct one បងស្រឡាញ់ស្រឡាញ់នូនអចិនគួយបងស្នេហ៍ស្រីយូហើយតែត្រានត្រើយនាងមិនដឹងខ្លួនអោដំណួនស្អាតម្លេះទេមិនដឹងមានគូឬនៅទំនេរនៅពេលដែលបងប្អូនភ្ជាប់ហើយទីមួយដើម្បីបញ្ជាក់ថាកម្មវិធីនេះវាស្គាល់ជាមួយនឹង DSP 8000របស់យើងឬក៏យើងបានដោះខ្សែត្រឹមត្រូវបងប្អូនមើលកន្លែងកាយនេះគេដាក់ connected ហ្នឹងទីមួយទីពីរយើងចូលកន្លែងកាយដំបូងនេះមកនៅពេលដែលយើងនិយាយអើ1ឃើញអើ1 2 1 2 1 2អញ្ចឹងយើងអាចមើលកន្លែងហ្នឹងក៏បានឬក៏យើងមើលកន្លែងចំហៀងខាងស្ដាំខាងលើនេះគេដាក់ connected អញ្ចឹងបានន័យថាយើងបានភ្ជាប់កម្មវិធីរបស់យើងតាមរយៈ laptop ឬក៏ desktop របស់យើងជាមួយនឹង DSP 8000អាច set បានហើយអើ1 2អញ្ចឹងនេះគឺជាលម្អិតនៅក្នុងហ្នឹងវាមានអីខ្លះបងប្អូនអាច check មើលបានណាប៉ុន្តែនេះគឺជាវិធីងាយហើយនេះគឺជា template បានជា tempo ដែលគេ save នៅក្នុងម៉ាស៊ីនសម្រាប់ឲ្យយើង test អើ1 2 1 1 2អញ្ចឹងវាមានប្រមាណ effect ហ្នឹងដែរ sort reverb អើ1 2 1 2ហេអញ្ចឹងយើងអាចសេរីបានអើ1 2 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 1 2
ចឹងអាចស្រីតាមចាក់ស្រីទៅតាមប្រភេទរបស់យើងបានអញ្ចឹងទីគឺវិធីងាយងាយអញ្ចឹងសម្រាប់ ចឹងផាតធានរបស់វាគឺយើងគ្រាន់តែចុចលេខមកមានលេខ6ដល់6គឺមាន 6 បន្តមកទៀតយើងគ្រាន់តែយកអេកូតិចអេកូខ្លីម៉ៃសូផ្លាំងសុខសោយហើយនឹងសាច់ភ្លេងខ្លាំងឬក៏សោយយើងស្រេតាមនឹងបានយើងស្រេបន្ថែមតិចតួចទៅលើអ្វីដែលយើងសេតហើយនឹងគឺជាលក្ខណៈពិសេសរបស់ microphone DSP 8000របស់យើងអញ្ចឹងតាមរយៈវីដេអូនេះសង្ឃឹមថាបងប្អូនចេះសេតពីពួកអត់ទេពេលដែលបងប្អូនសេតយ៉ាងហើយបងប្អូនគ្រាន់តែចុចខ្វែងមកវាអូតូសេវហើយវាអូតូសេវជាប់នឹងម៉ាស៊ីននឹងតាមម្ដងអត់មានអីពិបាកទៀតទេណាអត់មានត
Chẳng sân không tham video này vì bạn chạy mẹ chụp lại đăng chia basic ở bóng ổn đăng vì được biết là không cắt xét chia tông rồi có processor rồi bảo việc đây vì chú ý thử ở display bởi dưỡng xong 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 tất tạm bộ phê bác đã dưỡng đặt ra cho mỗi năng DSP bằng 7 bọn hay DSP bằng 7 bọn ấy vì cứ chia lật tập hào thức mây là bọn mình sơ sàn bởi dưỡng lại tự tầm miễn bỏ tầm miễn pi mà sơ mình thế hay ở dương thua video nó không cả set nằm bằng hàng vì cả set này là cam vị thi sau viên này là laptop bao nhiêu ít nằm bấy cùng nó ở bóng bồn rồi đăng pin một ngày là bỏ phía ở căn tay từ lôm từ lì vì bộ anh ấy vì cứ chia prophet microphone mỗi đại biệt lắng chung mỗi đằng digital processor đại dương ai set tiếng phải sắm lấy bao nhiêu dương ai set tiếng phải sắm play dương ai set tiếng trên này vải sạp cứ dương set bàn tầng ở chẳng là này effect nhận đại phải lắng วันชิให้บ่ยอมจังมารีเวิร์บเพียงล้างติ๊กญาติมาวันชิบ่งสลันสรลันอ่ะวันชิบ่งพอนะเฮ้ยยังจังจังเซตได้กับบ้านได้วันชิแต่ตราตรายนี่มันดังคลูนยังจังล้างดิรีพินดิบ่ một nghe repeat hay delay nữa cứ bị chui ô hoặc là echo này về trong bài xử lý những hình ảnh đấy những thời gian này của tại than trái niềm mình đứng luôn ao nằm nuôn sát lạnh tê mình đứng miền cũ rứ nơi tùm nê Sát nàng mía mía ao trộm đến bàn One, two Chẳng sống khâm tham video này vì bạn bằng riêng mong bộ Vì được biết nó không có set chỉ lạc nạc mô lưu thang cực Chẳng sống lên delay, repeat, rồi có effect nhưng bao bằng màn phía rồi Cứ vì ảnh sẵn tự lưu thang tao mong bộ cho sắp lên bằng này Phụ cái sắp lên bằng này Chẳng mong bộ nghe sẵn ra trời cho mỗi nỗ bằng có lên mong bộ mình tên Chẳng dùng xong bà chạp cả demo tại bản năng Hay sống khâm tham video này vì chui bùng rừng nơi chùm này đang là không cả chơi rước microphone này bạn tâm trời vì bộ bóng bóng phía chán tay tại trong bán bật phòng đại thứ mấy bật phòng đại tùm nớ bật phòng đại nghi xuân chẳng microphone DSP from Bayborn vì chưa chùm rừng đã xa xong xem em microphone này cứ tìm mối vì miền microphone bị đám vì miền Bluetooth vì miền ở mối tông xử lý đại dương sẽ thấy dương ách chơi rước bán tâm rồi hay dương ách sẽ echo vang clay vì lý máy sổ plan sổ xoay ấy tầng ổn nên lưu mặt tay lên đi bàn tiền hay xem Bluetooth bảo viết cứ vừa dẫn phía phía xôn chấm ngay bảo viết cứ đọc ra mai để dương ai phá bàn cho môi Bluetooth bảo viết hay xem ba để dương ai phở bán cứ đôi chìa bảo phía Eon, Eon One phát thêm rồi bởi mà bán nó có dương phở bán và ta đã xì khí nếp môi áp tô cho môi Eon One bảo phía lãnh thật lầm mấy nắng đã mất cứ trông mặt tầm rồi đã là the best tầm rồi hay xem bóng bóng khá quạt mẹ em phía bóng nó đã nâng có trời đẹp cứ chanh máy dương ai sẽ bán xâm lý mạng tạch chúng sống không thao video này vì ban chạy mình đây chạy mình đắng class ở bong bong trong dương sông bị chập cả lại từ phần nắng xem bong bong để trong ban prophet microphone xử lý thứ mấy được bong monster sound complete DSP from bay point